ាបសួរស្វាគមន៍មកកាន់កម្មវិធីទំនើបភាពវូពាណិជ្ជកម្មខ្មែរជាសមាជិកនឹងគឺមានការលើកស្ទួយតែកូនថ្នាក់ដឹកនាំធំធំឬក៏ជាប់ជាខ្សែស្រឡាយអីជាដាក់បើសិនជា 60,000 នាក់យើងទៅរកកូនថ្នាក់ដឹកនាំណា 60,000 នាក់2020បើសិនជាយើងមិនធ្វើការអភិវឌ្ឍនៅតំបន់ជាអរ៉ៃនឹងទេអាចនឹងខ្វះលើងអញ្ចឹងការបាត់ជាអរ៉ៃត្រូវបង្កើនល្បឿននិងសម្ពាធឲ្យអ្នកវិអកេសនីរកប្រភពជំនួយមកយើងនៅក្នុងការបង្កើតនៅសមាគមគ្រូពេទ្យស្ម័គ្រចិត្តយុវជនសំណាក់ដែលចូលនេះបើតើវាអាចនឹងគិតពីនិន្នាការនយោបាយដែរគឺយើងមានមានការនយោបាយអីបែបទាំងអស់អាណត្តិ5នេះបានសម្រេចនូវសមិទ្ធផលសំខាន់ៗជាច្រើនលើគ្រប់វិស័យដែលធ្វើឲ្យការរស់នៅរបស់ប្រជាពលរដ្ឋកាន់តែមានភាពងាយស្រួលនិងមានជីវភាពធូរធារប្រសើរមួយកម្រិតទៀតយ៉ាងណាមិញលើវិស័យសាធារណការនិងដឹកជញ្ជូនយើងឃើញសមិទ្ធផលលេចធ្លោជាច្រើនដែលមានដូចជាផ្លូវថ្នល់ស្ពានឡាស់បានលេចចេញជារូបរាងជាបន្តបន្ទាប់ព្រមជាមួយគ្នានោះការផ្តល់នូវសេវាសាធារណៈលើវិស័យនេះក៏កាន់តែមានភាពល្អប្រសើរនិងបានខិតខំតែគៀកដល់ប្រជាពលរដ្ឋស្ទើរគ្រប់ទីកន្លែងកម្មវិធីកិច្ចសម្ភាររបស់យើងមានកិត្តិយសដែលបានជួបសម្ភាសជាមួយឯកឧត្តមសុនចន្ទថុលឯកឧត្តមជាទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនដែលចាប់តាំងពីឯកឧត្តមបានមកកាន់តំណែងជារដ្ឋមន្ត្រីនៃក្រសួងនេះចាប់ពីខែមេសាឆ្នាំ2016រហូតមកដល់ពេលបច្ចុប្បន្នឯកឧត្តមបានសម្រេចលើសមិទ្ធផលលេចធ្លោជាច្រើនជំរុញរដ្ឋាភិបាលនិងបានបំរើផលប្រយោជន៍ជូនប្រជាពលរដ្ឋកម្ពុជាដូច្នេះសូមចាប់ផ្ដើមកិច្ចសម្ភាសន៍ដោយតទៅសហការផលិតដោយសន្លឹកទេជំរាបសួរស្វាគមន៍មកកាន់កម្មវិធីទំនើបភាពវូពាណិជ្ជកម្មខ្មែរនៅក្នុងសប្តាហ៍នេះកម្មវិធីយើងនឹងធ្វើកិច្ចសម្ភាសន៍ដ៏ពិសេសដែលស្ដីអំពីសមិទ្ធផលសំខាន់សំខាន់របស់រាជរដ្ឋាភិបាលលើវិស័យសាធារណការនិងដឹកជញ្ជូនវាគ្មិនដ៏សំខាន់មួយរូបជួបជាមួយនឹងឯកឧត្តមទេសរដ្ឋមន្ត្រីសុនចន្ទថុលឯកឧត្តមគឺជារដ្ឋមន្ត្រីនៃក្រសួងសាធារណការនិងដឹកជញ្ជូនចាជួយសួរឯកឧត្តមចាសួរសូមអរគុណឯកឧត្តមចំពោះវត្តមានមកកាន់កម្មវិធីយើងនៅក្នុងសប្តាហ៍នេះឯកឧត្តមតាមរបាយការណ៍ដែលនាងខ្ញុំសរុបជាត្រួសត្រាមកឃើញថាសកម្មភាពរបស់ឯកឧត្តមលេចធ្លោមែនទែនមួយរយៈនេះហើយសកម្មភាពជាច្រើនដែលក្រសួងសាធារណការនិងដឹកជញ្ជូនបានធ្វើកន្លងមកនឹងគឺមានការដំណើរការនៃការជួសជុលនិងការពង្រីកកំណត់ផ្លូវជាតិលេខ6ការដាក់ឲ្យដំណើរការផ្លូវរថភ្លើងការដាក់ឲ្យដំណើរការស្ពានឆ្លងទន្លេនៅខេត្តកំពង់ចាមនិងសមិទ្ធផលជាច្រើនមួយចំនួនទៀតឯកឧត្តមតាឯកឧត្តមរៀបរាប់ដោយសង្ខេបបាននេះថាមួយរយៈកាលកន្លងមកនេះសមិទ្ធផលដែលក្រសួងបានសម្រេចក៏ដូចជារាជរដ្ឋាភិបាលផ្ទាល់នឹងបានផ្ដល់នូវផលប្រយោជន៍និងផ្លែផ្កាយ៉ាងណាខ្លះដែរចា៎បាទសូមអរគុណណាស់ការកសាងផ្លូវថ្នល់ប្រព័ន្ធដឹកជញ្ជូននេះមានសារៈសំខាន់ណាស់ក្នុងការកសាងប្រទេសជាតិមាតុភូមិរបស់យើងធ្វើការធ្វើដំណើររបស់បងប្អូនប្រជាពលរដ្ឋយើងក៏ដូចការដឹកទំនិញរបស់គាត់ទៅលក់នៅទីផ្សារក្នុងស្រុកឬទៅលក់នៅទីផ្សារអន្តរជាតិចា៎ដូច្នេះបានរាជរដ្ឋាភិបាលក្រុមការដឹកនាំរបស់សម្ដេចមហាសេនាបតីដេជោហ៊ុនសែនតែងតែផ្ដល់អធិភាពផ្ដល់អធិភាពផ្ដល់ថវិកាក្នុងការកសាងហេដ្ឋារចនាសម្ព័ន្ធ
ចឹងខ្ញុំសូមរំលឹកបន្តិចអំពីការងារមួយចំនួនធំការងារធំធំដែលរដ្ឋាភិបាលយើងជាពិសេសក្រសួងសាធារណជូនបានធ្វើទី1យើងបានបើកការដ្ឋានសាងសង់ស្ពានឆ្លងទន្លេមេគង្គមួយទៀតនៅស្ទឹងត្រង់មកតបជាប់ខេត្តកំពង់ចាមនិងខេត្តក្រូចឆ្មាចា៎យើងបានបើកការដ្ឋានបង្រីកផ្លូវជាតិលេខ3របស់យើងពីភ្នំពេញទៅកំពតប៉ុន្តែពីភ្នំពេញទៅបែកគូ70គីឡូម៉ែត្រហ្នឹងយើងពង្រីកពី2កន្លងទៅ4កន្លងចា៎ហើយពីបែកគូទៅកំពតយើងពង្រឹងផ្លូវពីផ្លូវពីស្ទាប់ទៅជាផ្លូវ asphalt concrete ចា៎ផ្លូវជាតិលេខ5របស់យើងក៏បានពង្រីកពី2កន្លងទៅ4កន្លងពីព្រៃក្តាមទៅពោធិ៍សាត់ពីបាត់ដំបងទៅសរិសុភ័ណ្ឌឥឡូវនេះយើងកំពុងជ្រើសរើសក្រុមហ៊ុនសាងសង់ដើម្បីពង្រីកផ្លូវពីពោធិ៍សាត់ទៅបាត់ដំបងហើយពីសរិសុភ័ណ្ឌទៅប៉ោយប៉ែតដូច្នេះថ្ងៃក្រោយផ្លូវជាតិលេខ5នេះនឹងក្លាយទៅជាផ្លូវ4កន្លងទាំងអស់តាំងពីទល់ដែនប៉ោយប៉ែតមកព្រំពេញរបស់យើងចា៎ផ្លូវលេខ6ពីព្រំពេញទៅស្គុនយើងបានពង្រីកពី2កន្លងទៅ4កន្លងហើយហើយពីស្គុនទៅដល់សៀមរាបក៏បានពង្រីកទៅដល់12ម៉ែត្រហើយក៏លើកគុណភាពផ្លូវនោះពីផ្លូវ2ស្រទាប់ទៅជាផ្លូវ asphalt concrete ផងដែរថ្មីថ្មីនេះសម្ដេចក៏បានអញ្ជើញសម្ពោធដល់ប្រើប្រាស់ជាផ្លូវការនៅផ្លូវជាតិលេខ6ផងដែរយើងបានជិះហើយផ្លូវនេះប៉ុន្តែបើកឲ្យប្រើប្រាស់ជាផ្លូវការចា៎ផ្លូវពីសំឡូតទៅច្រក400ទល់ដែនកម្ពុជាថៃក៏បានសម្ពោធដល់ប្រើប្រាស់ជាផ្លូវការផងដែរផ្លូវលេខ11ពីអ្នកលឿងទៅលេខ7ក៏បានពង្រីកការដ្ឋានពង្រីកផ្លូវនឹងដូរគុណភាពផ្លូវពី2ស្ទាប់ស្ដើងទៅ asphalt concrete ចា៎នេះអ្វីៗដែលយើងបានធ្វើហើយយើងត្រៀមដើម្បីការដ្ឋានសាងសង់ទៀតដូចជាផ្លូវជាតិផ្លូវក្បាត់ក្រុងទី3ទី2យើងបានកំពុងធ្វើសប្តាហ៍នេះផ្លូវក្បាត់ក្រុងទី2ហើយយើងបានចរចាចុះកិច្ចព្រមព្រៀងសាងសង់ផ្លូវក្បាត់ក្រុងទី3ដើម្បីបញ្ជាចរាចរផ្លូវគោកចរាចរនៅភ្នំពេញមួយទៀតផ្លូវដែលសម្ដេចឌូបានប្រកាសហើយថាជាផ្លូវយុទ្ធសាស្ត្រមួយដ៏សំខាន់គឺផ្លូវពីសំឡូតមកដល់កោះកុងតែម្ដងចាសប្តាហ៍ដែលយើងចង់ដឹកកសិផលយើងផលិតផលយើងពីប៉ៃលិនពីសំឡូតពីបាត់ដំបងពីបន្ទាយមានជ័យលក្ខណៈយើងត្រូវធ្វើដំណើរតាមភ្នំពេញសិនពីបាត់ដំបងមកភ្នំពេញភ្នំពេញហើយចុះតាមផ្លូវលេខ4ឡើងផ្លូវលេខ48ទៅកោះកុងប៉ុន្តែបើយើងសាងសង់ផ្លូវនេះចប់សពគ្រប់គឺកាត់បន្ថយរាប់រយគីឡូម៉ែត្រក្នុងការដឹកទំនិញមកកោះកុងដោយសារផ្លូវនេះគឺចម្ងាយវា197គីឡូម៉ែត្រទេយើងបានចរចាចប់សពគ្រប់យើងបានចុះកិច្ចសន្យាសាងសង់ជាមួយក្រុមហ៊ុនចិនហើយត្រៀមនឹងបើកការដ្ឋាននៅឆ្នាំក្រោយផ្លូវលេខ55ពីពោធិ៍សាត់ទៅថ្មដាធ្វើចិត្តចប់សពគ្រប់ហើយប្រហែលជា 98% ហើយផ្លូវល្អណាស់ជាផ្លូវល្អទេសភាពក៏ល្អដែរផ្លូវលេខ55ផ្លូវ58ពីអូស្មាច់ចុះមកប៉ោយប៉ែតធ្វើបាន 98% ដែរចា៎បាទជិតបន្តទៅធ្វើខ្វាត់ខ្វែងពង្រីកពី2កន្លងទៅ4កន្លងផ្លូវមួយធំមួយទៀតដែលយើងនឹងត្រៀមបើកការដ្ឋាននៅខែ11ខាងមុខនេះគឺផ្លូវលបឿនលឿនពីភ្នំពេញទៅក្រុងអេសេនុចា៎ដើម្បីតភ្ជាប់ពលសេដ្ឋកិច្ចសំខាន់ពីរសេដ្ឋកិច្ចភ្នំពេញសេដ្ឋកិច្ចក្រុងអេសេនុយើងត្រូវតែមានចា៎ត្រូវតែមានផ្លូវលបឿនលឿនដើម្បីជំរុញការវិនិយោគជំរុញការដឹកទំនិញរបស់យើងទៅលក់នៅបរទេសថែមទៀត
ហើយតកតនៅកំពង់ផែផងដែរសម្ដេចគមហាសនាបតីតេជោហ៊ុនសែនលោកទើបអញ្ជើញទៅសម្ពោធដាក់ប្រោសប្រាសជាផ្លូវការនៅកំពង់ផែពុកបំណងដែលមានទឹកជ្រៅ13ម៉ែត្រកន្លះបណ្ដោយវា330ម៉ែត្រដែលអនុញ្ញាតឲ្យកប៉ាល់ធំធំរហូតដល់50,000តោនអាចចុះចតបានពីដើមពេលយើងដឹកខ្ជុំថ្មឬដឹកកសិផលយើងទៅលក់របស់ប្រទេសកប៉ាល់មានចំនួនតែ10,000តោនទេអាចចុះចតបាននៅកន្លែងនោះឥឡូវនេះ1ជា5ពី10,000តោនទៅ50,000តោនយើងក៏បានកសាង200ម៉ែត្រថែមទៀតដើម្បីជាកន្លែងផ្គត់ផ្គង់ទៅនាវារុករកប្រេងនៅកម្ពុជារបស់យើងអញ្ចឹងផ្លូវជាលេខ4ផ្លូវជាតិផ្លូវលម្ើលឿននឹងធ្វើឲ្យកំពង់ផែមានការរីកចម្រើនថែមទៀតចា៎បាទនេះគឺជាកិច្ចមួយដែលយើងបានត្រៀមកំពុងធ្វើចា៎ផ្លូវព្រំពេញទៅបវត្តផ្លូវលម្ើលឿនដែរជាផ្លូវដ៏សំខាន់មួយទៀតដើម្បីតភ្ជាប់កម្ពុជាជាមួយវៀតណាមយើងបានសិក្សាចប់ហើយយើងត្រៀមរកអ្នកវិនិយោគដើម្បីមិនដាក់ទុនកសាងផ្លូវនោះដូច្នេះផ្លូវតពីកម្ពុជាជាមួយថៃ4កន្លងកម្ពុជាវៀតណាមហើយក្រោយៗជា4កន្លងដោយសារកម្ពុជាយើងស្ថិតនៅចំភូមិសាស្ត្រល្អណាស់ជាចំកណ្ដាលមហាអនុតំបន់មេគង្គដែលមានប្រទេសវៀតណាមមានកម្ពុជាមានឡាវមានភូមាមានថៃនិងមានខេត្តខាងត្បូងរបស់ប្រទេសចិនចា៎ប្រជាពលរដ្ឋក្នុងមហាតំបន់ឬហៅ GMS នេះគឺ230លានអ្នកដូច្នេះបើយើងតាក់ទាញវិនិយោគឲ្យដាក់ទុននៅកម្ពុជាយើងដើម្បីផ្គត់ផ្គង់230លាននេះជាការល្អកាលពីនោះផ្គត់ផ្គង់តំបន់អាស៊ានទាំងមូល650លានអ្នកនិងផ្គត់ផ្គង់លក់ទៅបរទេសលក់ទាំងប្រភពលោកទាំងមូលតែម្ដងនេះជាសំខាន់ណាស់ដូច្នេះហេដ្ឋារចនាសម្ព័ន្ធនេះមានតួនាទីដ៏សំខាន់ដូចជាសរសៃឈាមរបស់យើងបើគ្មានសរសៃឈាមយើងមិនអាចរស់បានបើគ្មានផ្លូវល្អយើងមិនអាចតាក់ទាញវិនិយោគឲ្យគេមកដាក់ទុនបង្កើតរោងចក្របង្កើតការងារជូនបងប្អូនយើងធ្វើបើគ្មានផ្លូវល្អយើងមិនអាចតាក់ទាញអ្នកទេសចរមកលេងនៅកម្ពុជាយើងបង្កើតការងារជូនបងប្អូនយើងធ្វើទៀតបើគ្មានផ្លូវល្អយើងមិនអាចដឹកតំណែងយើងនេះកសិផលយើងទៅលក់នៅបរទេសបានទេដូច្នេះរដ្ឋាភិបាលមានគោលនយោបាយច្បាស់លាស់សម្រាប់អាណត្តិទី6គឺបន្តកសាងផ្លូវជាតិផ្លូវខេត្តផ្លូវជនបទឲ្យបានទៅដល់គ្រប់ឃុំភូមិដើម្បីប្រជាពលរដ្ឋងាយស្រួលក្នុងការរកចំណូលថែមទៀតចា៎ខ្ញុំសូមយកការផងដែរតែបញ្ជាក់បន្ថែមអំពីការរីកចម្រើនលើវិស័យដឹកជញ្ជូនតាមផ្លូវដែកផ្លូវដែករបស់យើងផ្នែកខាងត្បូងភ្នំពេញទៅក្រុងសៀមរាបយើងបានតភ្ជាប់ចាប់សពគ្រប់ហើយផ្នែកខាងជើងយើងបានបើកឲ្យប្រើប្រាស់ជាបណ្ដោះអាសន្ននៅថ្ងៃទី4ខែមេសាឆ្នាំ2018 2.8 មកសរសៃសុភ័ណ្ឌចម្ងាយ48គីឡូម៉ែត្រចា៎ផ្លូវនោះដាច់ដោយសារសង្គ្រាមទាំងស្រុងគ្មានដែក1ម៉ែត្រទេអស់លីងហ្មង48គីឡូម៉ែត្រ45ឆ្នាំក្រោយ45ឆ្នាំក្រោយយើងបានតភ្ជាប់ផ្លូវដែកនេះវិញចា៎នៅថ្ងៃទី29ខែមេសាយើងបានបន្តពីសរសៃសុភ័ណ្ឌផ្លូវដែកយើងមកបាត់ដំបងថ្ងៃទី29ខែឧសភាយើងបន្តពីបាត់ដំបងមកពោធិ៍សាត់យើងត្រៀមនឹងបន្តបញ្ចប់ទាំងស្រុងពីពោធិ៍សាត់មកភ្នំពេញនៅថ្ងៃទី4ខែកក្កដាដើម្បីយើងបញ្ចប់ទាំងស្រុងការស្ដារផ្លូវដែករបស់យើងផ្នែកខាងជើងដែលមានចម្ងាយ386គីឡូម៉ែត្រនេះជាប្រវត្តិសាស្ត្រ
ជាសមិទ្ធផលមួយធំមួយទៀតរបស់រដ្ឋាភិបាលយើងដើម្បីឲ្យយើងមានឱកាសធ្វើដំណើរតាមប្រទេសភ្លើងក៏ដូចជាដឹកទំនិញរបស់យើងទៅតាមប្រទេសភ្លើងទំនិញយើងឬប្រជាពលរដ្ឋយើងអាចធ្វើដំណើរពីក្រុងអាស៊ាននោះមកភ្នំពេញទៅរហូតដល់ប៉ោយប៉ែតទៅដល់បាងកកពីបាងកកទៅសិង្ហបុរីតែម្ដងគឺថាផ្លូវល្អណាផ្លូវប្រទេសភ្លើងនេះអញ្ចឹងខ្ញុំក៏សូមអញ្ជើញខាង Blue Miriam ទៅជីប្រទេសភ្លើងជាមួយយើងខ្ញុំដើម្បីចូលរួមអបអសាទរសមិទ្ធផលខាងប្រទេសភ្លើងរបស់យើងម្យ៉ាងមិនទៀតផ្លូវដែកក៏យើងបានសាងសង់ផ្លូវប្រទេសភ្លើងពីភ្នំពេញទៅព្រលានយន្តហោះយើងបានដាក់ដំណើរការជាបន្តអសន្ននៅថ្ងៃទី10ខែមេសាកន្លងទៅនេះមួយវិញទៀតផ្លូវទឹកយើងក៏បានដាក់ឲ្យប្រើប្រាស់ជាបន្តអសន្ននៅថ្ងៃទី6ខែមេសានៅកណូតដឹកអ្នកដំណើរពីភ្នំពេញទៅតាខ្មៅនេះដើម្បីកុំឲ្យមានការកកស្ទះការធ្វើដំណើរទៅតាខ្មៅអាចជិះទូកបានជិះកណូតបានហើយកណូតទំនើបមានម៉ាស៊ីនត្រជាក់ហើយយើងនឹងកិត្តកម្មជំរុញបន្ថែមទៀតកន្លែងចុះចប់ផ្សេងយើងនឹងថែមមួយទៀតនៅកន្លែងមួយជាមួយយើងសិក្សាអាចរៀនរកគៀនស្វាយឬដល់ស្អាងលក្ខណៈនៅថ្ងៃក្រោយអ្នកដំអរគុណចំពោះការរៀបរាប់យ៉ាងក្បោះក្បាយពាក់ព័ន្ធទៅនឹងសមិទ្ធផលធំធំនៃរាជរដ្ឋាភិបាលបានធ្វើកន្លងមកនិងបន្តធ្វើទៅថ្ងៃមុខទៀតប៉ុន្តែពាក់ព័ន្ធទៅនឹងសេវាសាធារណៈវិញតើយ៉ាងម៉េចដែរអ្នកដំមួយរយៈនេះសេវាសាធារណៈនេះជាសេវាចាំបាច់របស់បងប្អូនប្រជាពលរដ្ឋចា៎យើងជាមន្ត្រីរាជការគឺជាអ្នកបម្រើប្រជារាស្ត្រប្រជារាស្ត្រយើងជាចៅហ្វាយយើងដូចជាខ្ញុំនិងមន្ត្រីរបស់ក្រសួងសាធារណជនតែងតែគិតរកនីតិវិធីរកមធ្យោបាយធ្វើឲ្យចៅហ្វាយខ្ញុំសុខចិត្តបាទធ្វើឲ្យប្រជារាស្ត្រខ្ញុំសុខចិត្តចា៎អញ្ចឹងយើងខ្ញុំក៏ស្ដាប់នឹងការណែនាំអនុសាសន៍របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនថាត្រូវតែធ្វើសេវាសាធារណៈនេះជូនប្រជាពលរដ្ឋធ្វើឲ្យបានលឿនធ្វើឲ្យមានប្រសិទ្ធភាពធ្វើឲ្យមានដំណាភាពយើងចាប់ផ្ដើមយើងបានលឺក្នុងការបដូរបាត់បើកបរពញាបាត់បើកបរមានការលំបាកមានការយឺតយ៉ាវដូច្នេះយើងខ្ញុំបានបើកបណ្ដុលបដូរបាត់បើកបរពញាបាត់បើកបរនៅផ្សារទំនើបអ៊ីអនទី1នៅថ្ងៃទី15ខែមិថុនាឆ្នាំ2016កន្លែងយើងបើកពីម៉ោង9ព្រឹកទៅដល់ម៉ោង10យប់7ថ្ងៃក្នុងមួយអាទិត្យយើងជប់សម្រាប់តែបុណ្យជំនិននឹងចូលឆ្នាំទេប៉ុន្តែយើងធ្វើទាំងអស់ហេតុដូចនេះបើយើងបើក7ថ្ងៃក្នុងអាទិត្យដើម្បីអនុញ្ញាតឲ្យបងប្អូនពីប្រទេសយើងដែលលោកធ្វើការថ្ងៃច័ន្ទថ្ងៃសុក្រនេះមានឱកាសទៅបដូរបានបើកបរឬពញាបានបើកបរថ្ងៃទី2 22កន្លងទៅនេះយើងខ្ញុំបានបើកកន្លែងមួយទៀតបណ្ដុលផ្ដល់សេវាបានបើកបរនៅផ្សារទំនើបអ៊ីអនទី2មួយទៀតសេវាក្នុងការជាឡានយើងមាន14កន្លែងនៅទូទាំងប្រទេសភ្នំពេញ5កន្លែងខេត្ត9កន្លែងប៉ុន្តែខេត្តមួយចំនួនអត់មានកន្លែងជាឡានទេដូច្នេះក៏ត្រូវបើកឡាន50គីឡូ100គីឡូដើម្បីមកជាឡានអញ្ចឹងសេវានេះមិនល្អទេអញ្ចឹងយើងខ្ញុំបានតម្រូវឲ្យក្រុមជាតិនេះទិញរថយន្តជាចល័តតែម្ដងបើករថយន្តនឹងយន្តជាតិជូនគាត់ទៅដល់មុខផ្ទះគាត់ក៏បានដែរយើងបើកតំបន់មួយយើងផ្សព្វផ្សាយតែថ្ងៃនេះយើងមកកន្លែងនេះដើម្បីជាឡានជូនប្រជាពលរដ្ឋយើងចា៎ការបដូរកម្មសិទ្ធិឡានទិញឡានយើងលក់ឡានការរកលេខឡានគឺយើងបានបង្កើតប្រព័ន្ធអនឡាញ
ដើម្បីចុះបញ្ជីយានយន្តទៅតាមប្រព័ន្ធអនឡាញចង់ទិញលេខពិសេសមិនបាច់សួរអ្នកណាទេចូលនឹងប្រព័ន្ធអនឡាញទៅជ្រើសរើសលេខដែលយើងពេញចិត្តយើងទិញយកទៅតម្លៃអត់មានបង់ក្រៅផ្លូវការគឺតម្លៃប្រមាណនៅក្នុងកុំព្យូទ័រទាំងអស់វាបញ្ជាក់ប្រាប់យើងថាតម្លៃប៉ុណ្ណេះយើងបង់លុយទៅយើងបានផ្លាក់តែម្ដងឬឯងយើងបានបានសម្ពល់យានយន្តរបស់យើងហាងម៉ូតូមួយចំនួនជាង200បានតបភ្ជាប់ប្រព័ន្ធជាមួយយើងខ្ញុំយើងខ្ញុំដាក់ printer ឲ្យគាត់ដើម្បីគាត់ពីគាត់លក់ម៉ូតូហើយគាត់ចាប់ផ្លាក់លេខម៉ូតូហើយគាត់អាចបោះពុំបានសម្ពល់ម៉ូតូតែម្ដងកន្លះម៉ោងក្រោយគឺធ្វើបានដោយសារយើងយកលេខ100លេខផ្លាក់លេខ100ទុកមកហាងម៉ូតូមួយមួយមានលេខ100ស្រេចអញ្ចឹងទិញទៅចាប់ឡាក់ទៅដាក់បានសម្ពល់យានយន្តជូនគាត់យើងបានបង្កើត app Cambodia Driving Rule ឬទ្រឹស្ដីអំពីច្បាប់បើកបរដើម្បីបានបើកបរយើងត្រូវតែប្រឡងយកទ្រឹស្ដីឲ្យជាប់សិនទើបយកទៅប្រឡងដៃចង្កូតអញ្ចឹង app នេះគឺធ្វើឲ្យកូនខ្មែរយើងសុខសាន្តហើយយើងយក app នេះមករៀនប្រឡងសាកខ្លួនយើងចង់ប្រឡងទៅផ្ទះយើង100ដងក៏ប្រឡងទៅព្រោះក្នុង app នេះវាមានសំណួរវាជាង500សំណួរតោះយើងស្ទាត់ទៅទើបយើងទៅប្រឡងមែនតើនេះក៏ជា app មួយដែរដែលយើងបានបង្កើតដើម្បីជួយផ្តល់សេវាទៅអ្នកដែលចង់ប្រឡងយកទ្រឹស្ដីនេះឯងអញ្ចឹងនៅក្រសួងយើងខ្ញុំក៏មានបន្ទប់មួយរងចាំទទួលប្រជាពលរដ្ឋយើងដែលលោកមានការងឿងឆ្ងល់មានការលំបាកឬមិនទាន់យល់អំពីការទេកម្មសិទ្ធិឬធ្វើបានបើកបលឡាយើងបើក12ម៉ោងក្នុងមួយថ្ងៃមែន8ម៉ោង12ម៉ោងក្នុងមួយថ្ងៃដើម្បីផ្ដល់ព័ត៌មានជូនគាត់ដោយឯកតថ្លៃដូច្នេះខ្ញុំអត់ចង់ឲ្យឃើញបងប្អូនប្រជាពលរដ្ឋយើងរត់ទៅរកគុកជេអ្នកនេះអ្នកនោះជួយអស់ថវិកាសូមអញ្ជើញមកក្រសួងសាធារណជូនយើងផ្ដល់សេវាជូនឲ្យដោយអត់គិតថ្លៃអត់យកលុយគាត់ទេជួយគាត់ភាសាគាត់អីគាត់ជាម្ចាស់អំណាចគាត់ជាចៅហ្វាយយើងអញ្ចឹងយើងខ្ញុំនេះចេះតែគិតគូរឯងរកនីតិវិធីបំរើចៅហ្វាយឲ្យសុខចិត្តចាចាអេដាំកន្លងមកនៅក្នុងការអនុវត្តនៅគោលនយោបាយឬក៏កិច្ចការទាំងអស់នោះតើធ្លាប់ជួបនៅការលំបាកអ្វីខ្លះដែរហើយយើងពុះពៀរយ៉ាងម៉េចដើម្បីឲ្យទទួលបាននូវជោគជ័យអេដាំបាទធម្មតានេះការកែតម្រង់អ្វីមួយចាទម្លាប់យើងធ្វើការដល់ត្រូវគេដូរណាបើថាដូរដាក់ប្រព័ន្ធអនឡាញគាត់អាចធ្លាប់ប្រើយើងមានការលំបាកបន្តិចចាប៉ុន្តែបងប្អូននៅក្រសួងនោះយល់លោកយល់ថាដំណាក់កាលនេះគឺដំណាក់កាលយើងកែតម្រង់ដើម្បីផ្តល់សេវាបានល្អជូនបងប្អូនប្រជាពលរដ្ឋយើងអញ្ចឹងយើងមានតែថាមិនចង់សុខចិត្តដែរព្រោះជួនណាបដូរទៅវាបាត់ចំណូលដែរនិយាយការពិតអាហ្នឹងព្រោះថាដល់ប្រព័ន្ធអនឡាញទៅអស់ចំណាយក្រៅផ្លូវការគាត់ក៏បាត់នឹងដែរចា៎ក៏ប៉ុន្តែយើងខ្ញុំមិនឲ្យគាត់បាត់ចំណូលមកគាត់ទេដូចថាចំណូលដែលបានមកពីសេវាមួយចំនួនក្រសួងសេដ្ឋកិច្ចវត្ថុអង្គភាពប្រចាំភូមិពុករលួយឯកភាពជាមួយគ្រូសាស្ត្រនិងជួថានេះយកបាន100នេះទុកឲ្យ 10% ឧទាហរណ៍អញ្ចឹង 10% នេះយើងដាក់ក្នុងពីងកណ្ដាលរបស់ក្រសួងសេដ្ឋកិច្ចដឹកជញ្ជូនដាក់ចូលក្នុងពីងកណ្ដាលទៅយើងបែងចែកទៅមន្ត្រីទាំងអស់របស់ក្រសួងសេដ្ឋកិច្ចដឹកជញ្ជូនចា៎អ្នកធ្វើផ្ទាល់បានច្រើនជាងអ្នកមិនធ្វើផ្ទាល់ក៏ប៉ុន្តែក្រសួងនេះมันអាចដំណើរការបានទេបើគ្មានការចូលរួមជាមួយបុគ្គលិកមន្ត្រីទាំងអស់គ្នាចា៎អ្នកជួយសម្អាតបន្ទប់យើងក៏រួមចំណែកក្នុងការឲ្យក្រសួងដំណើរការដែរបើអត់
កន្លែងយើងអត់ស្អាតក៏ធ្វើការបង្កើតចា៎ដូច្នេះថាវិការដែលខ្ញុំបានប្រមែប្រមូលចូលនេះគឺយើងបែងចែកទាំងអស់គ្នាទូទាំងប្រទេសតែម្ដងអត់មានទុកតែនៅភ្នំពេញទេចា៎នឹងតាក់ទងនឹងសេវាមួយទៀតកែតម្រង់រចនាសម្ព័ន្ធក្រសួងតែម្ដងចា៎នីតិវិធីក្នុងការជួសជុលការថែទាំផ្លូវការសាងសង់ផ្លូវត្រូវបដូរនីតិវិធីដើម្បីធ្វើផ្លូវនោះឲ្យបានរឹងមាំកុំឲ្យគេថាធ្វើផ្លូវជាប់រហូតយកចាំនឹងពាក្យនឹងទៀតទេអញ្ចឹងយើងខ្ញុំបានកែរចនាសម្ព័ន្ធក្រសួងបំបែកអគ្គនាយកសាធារណការឲ្យទៅជា2ចា៎គឺអគ្គនាយកសាធារណការ1អ្នកសាងសង់និងអគ្គនាយកបច្ចេកទេសដើម្បីយកបច្ចេកទេសត្រួតពិនិត្យមិនអាចទាត់ផងទៅអត់មានផងបានទេឥឡូវយើងធ្វើអញ្ចឹងយើងខ្ញុំបានចែកម៉ូតូកង់3ទៅគ្រប់ខេត្តក្រុងទាំងអស់ដើម្បីអត់គាត់ជិះម៉ូតូនោះទៅប៉ះសំបុកមន់តែគាត់ឃើញអញ្ចឹងលើម៉ូតូគាត់មានម៉ាស៊ីនទូចតែម៉ាស៊ីនបង្ហាប់មានម៉ាស៊ីនកាត់ផ្លូវមានបេតុងត្រជាក់លក្ខណៈដើម្បីឲ្យគាត់ចាប់ដើមធ្វើកិច្ចការនោះបើថាថ្ងៃនេះសំបុកមន់ប៉ុណ្ណេះយើងមិនបិទស្អែកម្លាំងប៉ុណ្ណេះការស្អែកឡើងប៉ុណ្ណេះអញ្ចឹងយើងបានកដោនីតិវិធីនឹងថែមទៀតយើងបានសហការគ្នាជាមួយក្រុមហ៊ុនត្រួតពិនិត្យបច្ចេកទេសប្រាប់គាត់ថាបើគាត់ជាចមោះជាផ្នែករបស់យើងគាត់ត្រូវទៅតាមដានពិនិត្យក្នុងការសាងសង់ផ្លូវឲ្យមានគុណភាពខ្ពស់មិនដូច្នេះទេយើងខ្ញុំមិនទទួលទេខ្ញុំតែងតែនិយាយប្រាប់ទៅមន្ត្រីរបស់យើងខ្ញុំថានៅក្រសួងនេះគ្មានក្រុមនេះគ្មានក្រុមនោះអត់ទរសុទ្ធមានមួយដែរគឺក្រុមគ្រួសារក្រសួងសារកដឹងជូនតាមមួយគត់ចាអានោះទៅយើងអាចធ្វើការបំរើប្រទេសជាតិមាតុភូមិរបស់យើងបំរើប្រជាប្រដ្ឋយើងដែលជាចង្វាយរបស់យើងបានចាចាអាដាមអាដាមដែលធ្លាប់លើពាក្យប្រជាជនគាត់និយាយពាក្យសាមញ្ញណាគាត់ថាហេតុអីមកជាធ្វើលូឲ្យមិនធ្វើផ្លូវធ្វើផ្លូវឲ្យមិនធ្វើលូតាមក្រោយគ្នាយ៉ាងម៉េចបាទគាត់លឺបាទគាត់លឺធ្វើផ្លូវឲ្យធ្វើលូអបកដាក់កាយលូតូចដាក់លូធំដល់ធ្វើយូយូទូខូចទាំងផ្លូវខូចទាំងលូទៀតដល់អស់ខូចហ៎សូមជម្រាបបងប្អូនជាដែរថាជួននេះយើងថាបកាយយើងមានកម្រិតចាដល់មានកម្រិតទៅខ្លៃនេះវាត្រូវការលូផងត្រូវការផ្លូវផងចាយើងទៅសម្រាប់ចិត្តថាតើយើងកុំធន់ធ្វើផ្លូវចាំបានលុយគ្រប់ជាមួយលូធ្វើជាមួយគ្នាឬយ៉ាងណាចាប៉ុន្តែមិនធ្វើផ្លូវវាជារាជាទៀតហ្នឹងមកឲ្យផ្លូវនោះក៏លុកផងប្រមាថទៅកាចឹងសម្រាប់ចិត្តតាធ្វើផ្លូវសិនផ្លូវអត់មានអត់មានលុយធ្វើលូទេដល់បានលុយធ្វើលូទៅក៏កាយផ្លូវហ្នឹងតិចដាក់លូចាណែអានោះជាបញ្ហាប៉ិនលើនេះយើងជាថារោគតវិការរួមគ្នាតែម្ដងកុំឲ្យធ្វើផ្លូវហើយធ្វើលូអានោះយើងខ្ញុំគ្រប់លឺចឹងយើងយល់ណាស់ប៉ិនសូមបងប្អូនបច្ច័យនេះថាអនិតអសូរមកទៅជួនហើយយើងចង់ធ្វើពេលជាមួយគ្នាប៉ុន្តែអត់ធ្វើមានតវិការបញ្ហាមិនចឹងចាឥឡូវយើងកំពុងតែត្រៀមទៀតរឿងត្រៀមថាបានត្រៀមសិក្សាផែនការមេរំដោះទឹកកខ្វក់ទឹកភ្លៀងនៅក្រុងសៀមរាបនៅក្រុងព្រះសីហនុនៅតាខ្មៅភ្នំពេញគេមានផែនការហើយមានផែនការហើយដើម្បីរំដោះទឹកកខ្វក់ឡើងឡាក់នេះជាជំហានអាណត្តិទី6នេះគឺជំរុញលើវិស័យរំដោះទឹកភ្លៀងទឹកកខ្វក់ចេញពីក្រុងបានល្អចាអាដាមសំណួរជាចុងបញ្ចប់នេះតើអ្វីទៅជាទិសដៅសំខាន់របស់ក្រសួងសាធារណការនិងដឹកជញ្ជូនក្នុងការខិតខំកសាងនូវសមិទ្ធផលទាំងអស់នេះឡើងចាបាទគឺយើងខ្ញុំគឺត្រៀមនឹងបើកការដ្ឋានសាងសង់ដូចជាផ្លូវលឿនលឿន
ភ្នំពេញទៅក្រុងព្រះសីហនុផ្លូវលបឿនលឿនភ្នំពេញទៅបវត្តផ្លូវបាត់ដំបងសំឡូតមកកោះកុងសិក្សាស្ពាននៅក្រចេះស្ពានឆ្លងទន្លេមេគង្គនៅក្រចេះសិក្សាផ្លូវយុទ្ធសាស្ត្រមួយសំខាន់ទៀតគឺការតបជាប់ខេត្តកំពង់ឆ្នាំងនិងខេត្តកំពង់ធំចា៎បាទដើម្បីកុំឲ្យមានប៉ះពាល់ដល់បរិស្ថានលក្ខណៈសម្រាប់អគ្គមហាសេនាបតីឌីវយ៉ុនសែនលោកបានឯកភាពអនុញ្ញាតឲ្យក្រសួងសិក្សាផ្លូវនេះសំខាន់ណាស់សំខាន់ណាស់បើសិក្សាហើយឃើញថាគ្មានផលប៉ះពាល់ណាដល់បរិស្ថានឬការហែលទៅវិញទៅមកនៅត្រីដើម្បីឆ្លងផ្លូវរបស់យើងឬប្រជាពលរដ្ឋលោកឆ្លងទៅម្ខាងម្ខាងផ្លូវនេះសំខាន់ណាស់ដូច្នេះអ្នកកំពុងធំចង់មកកំពង់ឆ្នាំងមិនចង់មកព្រំពេញទេ50នាទីមកដល់កំពង់ឆ្នាំងតែម្ដងយើងខ្ញុំបានសាកល្បងមើលឲ្យម្ដងហើយស្ពានចំ5គីឡូម៉ែត្រឆ្លងទន្លេសាបរបស់យើងហើយដាក់លូប្រហែលជា100កន្លែងក្នុងផ្លូវ50គីឡូនេះប្រហែល100កន្លែងដើម្បីត្រីរត់ហែលចុះរែឡើងទៅម្ខាងម្ខាងខ្លាចស្ទះព្រោះដីលិចទឹកទៀតអញ្ចឹងពេលទឹកឡើងត្រីអាចហើរទៅហែលម្ខាងទៅម្ខាងបានតោះយើងលើកផ្លូវ3ម៉ែត្រឬ4ម៉ែត្រវាអាចរាំងស្ទះការហែលរបស់ត្រីនេះអញ្ចឹងយើងនឹងត្រៀមដាក់ប្រហែល100លូកន្លែងស្ពានធ្វើច្រើនទៀតដើម្បីបងប្អូនលោកអ៊ំទូកឲ្យបានអញ្ចឹងប៉ុន្តែមិនទាន់គ្រប់ទេសម្រាប់ចង់យើងសិក្សាលម្អិតមែនតើហើយធ្វើបានជាការល្អមួយទៀតផ្លូវប្រទេសភ្លើងលឺអាកាស AGT នៅក្រុងព្រំពេញយើងកំពុងតែសិក្សាជាមួយនឹងចៃការឆ្នាំក្រោយសិក្សាចប់ហើយសង្ឃឹមទៅឈានទៅដល់ការសាងសង់ផ្លូវប្រទេសភ្លើងលឺអាកាសតែគ្មានអ្នកបើកបរទេគាត់ AGT Automatic Gateway Transit ដូចជប៉ុនអញ្ចឹងអត់មានអ្នកបើកចូលទៅបិទទ្វារទៅខ្លួននេះដល់កន្លែងជប់ជប់ខ្លួនវាអញ្ចឹងហ្មងទំនើបណាស់បាទយើងជាងឆ្នាំក្រោយយើងនឹងសិក្សាចប់នឹងឈានទៅដល់ការសាងសង់ផ្លូវក្បាត់ក្រុងទី3នឹងបើកការដ្ឋានសាងសង់នៅឆ្នាំនេះក្រុងទី3បាទអញ្ចឹងច្រើនណាស់ទម្រង់ដែលយើងធ្វើប៉ុន្តែនៅបន្តទៀតជាអង្គុយគិតថាតើធ្វើដូចម្តេចទៀតដើម្បីផ្ដល់សេវាឲ្យចង្វាយយើងសុខចិត្តគឺវិជារៀងឯងចា៎ហើយតែវិធីទេធ្វើដូចម្តេចឲ្យបានលឿនជូនគាត់ឲ្យមានតម្លាភាពឲ្យមានប្រសិទ្ធភាពជូនបងប្អូនប្រជាប្រដ្ឋយើងបាទចា៎អរគុណច្រើនអាយដាមចំពោះការអត្ថាធិប្បាយយ៉ាងក្បោះក្បាយពាក់ព័ន្ធទៅនឹងសមិទ្ធផលផ្សេងៗរបស់រាជរដ្ឋាភិបាលដែលក្រសួងសាធារណការក៏ដូចជារាជរដ្ឋាភិបាលបានធ្វើរយៈពេលកន្លងមកនិងបន្តទៅមុខទៀតចា៎សូមអរគុណច្រើនបាទសូមអរគុណណាស់សូមអរគុណចំពោះការតាមដានទស្សនាជាបន្តជួបជាមួយនឹងអ្នករាយការណ៍ព័ត៌មានស្ថិតនៅប៉ែកនិរតីចម្ងាយប្រមាណ230គីឡូម៉ែត្រពីរាជធានីភ្នំពេញខេត្តប្រសេនុជាខេត្តដ៏មានសក្តានុពលទេសចរមួយនៃប្រទេសកម្ពុជាដោយសារអំណោយផលនៃកត្តាភូមិសាស្ត្រនៃខេត្តជាប់សម្បត្តិមួយនេះបានក្លាយជាទីដៅទេសចរមួយយ៉ាងសំខាន់ដែលបានទាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិជាច្រើនមកកំសាន្តក្នុងខេត្តមួយនេះទន្ទឹមនឹងសន្ទុះនៃការរីកចម្រើនចំពោះវិស័យទេសចររបស់ខេត្តមួយនេះរដ្ឋបាលខេត្តប្រសេនុបានយកចិត្តទុកដាក់យ៉ាងខ្លាំងចំពោះការរៀបចំសន្តិសុខសម្រាប់ភ្ញៀវហើយជាពិសេសការរៀបចំនៅព្រឹត្តិការណ៍ទាក់ទាញផ្សេងៗក៏ដូចជាការផ្គត់ផ្គង់ម្ហូបអាហារដែលមានសុវត្ថិភាពដើម្បីស្វាគមន៍និងបំពេញតម្រូវការជូនភ្ញៀវទេសចរដែលមកកំសាន្តក្នុងខេត្តមួយនេះផងដែរ
ដើម្បីបំផុសគំនិតដល់បងប្អូនប្រជាពលរដ្ឋក៏ដូចជាម្ចាស់ភោជនីយដ្ឋាននិងអាហារដ្ឋានអំពីសារៈសំខាន់នៃសុវត្ថិភាពចំណីអាហារនិងដើម្បីអបអរសាទរព្រះរាជពិធីបុណ្យចម្រើនព្រះជន្មសម្តេចព្រះមហាក្សត្រីព្រះវររាជមាតានរោត្តមមុនីនាថសីហនុរដ្ឋបាលខេត្តព្រះសីហនុបានរៀបចំនូវព្រឹត្តិការណ៍ពិព័រណ៍សុវត្ថិភាពម្ហូបអាហារបន្លែនិងផ្លែឈើដែលមានរយៈពេល3ថ្ងៃពេញកាលពីថ្ងៃទី17ដល់ថ្ងៃទី19ខែមិថុនាកន្លងទៅនៅឆ្នេរអូជាទៀខេត្តព្រះសីហនុព្រឹត្តិការណ៍ពិព័រណ៍នេះមានការអញ្ជើញជាអធិបតីភាពក្នុងពិធីបើកពីសំណាក់លោកជំទាវម៉ាក់វ៉ាន់ស៊ីថាអនុរដ្ឋលេខាធិការក្រសួងទេសចរនិងជាតំណាងអាយដាមថងខុនរដ្ឋមន្ត្រីក្រសួងទេសចរជាមួយនឹងវត្តមានអាយដាមយុនមីនអភិបាលនៃគណៈអភិបាលខេត្តព្រះសីហនុមន្ត្រីកម្មគ្រប់គ្រងខេត្តមន្ត្រីរាជការបងប្អូនប្រជាពលរដ្ឋជាច្រើនកកផងដែរក្នុងឱកាសបើកកម្មវិធីពិព័រណ៍នេះលោកជំទាវម៉ាក់វ៉ាន់ស៊ីថាអនុរដ្ឋលេខាធិការក្រសួងទេសចរបានថ្លែងកោតសរសើរពីគំនិតទូទៅរបស់រដ្ឋបាលខេត្តក្នុងការរៀបចំព្រឹត្តិការណ៍ពិព័រណ៍នេះឡើងដែលពិព័រណ៍មានអត្ថប្រយោជន៍ជាច្រើនគាំទ្រដល់វិស័យទេសចររបស់កម្ពុជាថ្លែងក្នុងព្រឹត្តិការណ៍ពិព័រណ៍នេះអាយដាមយុនមីនអភិបាលនៃគណៈអភិបាលខេត្តព្រះសីហនុបានបញ្ជាក់ថាអត្ថន័យរួមនៃព្រឹត្តិការណ៍ពិព័រណ៍នេះគឺចង់បង្ហាញអំពីសុវត្ថិភាពម្ហូបចំណីអាហារនិងបញ្ហាសុខភាពរបស់យើងទាំងអស់គ្នានិងលើសពីនេះទៀតគឺផ្ដល់ឱកាសដល់អាជីវករក្នុងស្រុកប្រជាកសិករមូលដ្ឋានបានបង្ហាញនូវរសជាតិម្ហូបអាហារនិងផលិតផលកសិកម្មបន្លែផ្លែឈើរបស់ពួកគាត់ការតាំងពិព័រណ៍ម្ហូបអាហារនោះគឺយើងធ្វើនៅខែ17 18 19ខែក្រោយនោះខែមិថុនាគឺក្នុងឱកាសនោះគឺជាថ្ងៃចម្រើនព្រះជន្មសម្តេចព្រះមហាក្សត្រីយានីរបស់យើងនោះការតាំងពិព័រណ៍របស់យើងគឺតាំងគោលដៅសំខាន់គឺម្ហូបអាហារទីមួយការពារសុខភាពទី2ក៏បានជួយដល់អ្នកទេសចរគេមកចូលរួមដើម្បីចូលរួមការតាំងពិព័រណ៍ហ្នឹងទី3បានជួយដល់កសិករយើងដែលគ្នាអ្នកនៅតាមជនបទហ្នឹងអ្នកផលិតហ្នឹងចា៎ហើយទី4គឺយើងគិតថាយើងនឹងអាចបំផុសចលនាឱកាសធំដែរដើម្បីឲ្យមានការចូលរួមគ្រប់ទិសទីព្រឹត្តិការណ៍ពិព័រណ៍ចំនួន3ថ្ងៃនេះយើងសង្កេតឃើញមានការតាំងបង្ហាញម្ហូបអាហារបន្លែផ្លែឈើនិងផលិតផលក្នុងស្រុកតាមស្តង់ចំនួន120ស្តង់ហើយក្នុងនោះរួមបញ្ចូលទាំងស្តង់របស់ភោជនីយដ្ឋាននិងសណ្ឋាគារល្បីៗនៅក្នុងខេត្តព្រះសីហនុផងដែរដោយអមជាមួយនឹងការប្រគំតន្ត្រីដើម្បីបម្រើដល់ភ្ញៀវទេសចរក្នុងឱកាសពិព័រណ៍នេះថែមទៀតផងការរៀបចំព្រឹត្តិការណ៍នេះគឺសំខាន់គឺជាការយកចិត្តទុកដាក់របស់អាចារ្យបាលខេត្តហើយជាពិសេសគឺយើងរៀបចំតែទៅលើផ្នែកម្ហូបអាហារហើយនឹងបន្លែផ្លែឈើដែលមានគុណភាពឬក៏យើងហៅថាมันមានជាតិគីមីដើម្បីធ្វើយ៉ាងណាគឺជំរុញ
ការលើកទឹកចិត្តការផ្សព្វផ្សាយទៅដល់ប្រជាពលរដ្ឋយើងក្នុងស្រុកហ្នឹងក៏ដូចជាធ្វើយ៉ាងណាដើម្បីពង្រឹងនៅគុណភាពម្ហូបអាហារបន្លែផ្លែឈើក្នុងខេត្តស៊ីនុយើងដើម្បីបង្កើនជំនឿទឹកចិត្តដល់ភ្ញៀវទេសចរក៏ដូចជាប្រជាពលរដ្ឋដែលរស់ក្នុងខេត្តស៊ីនុហ្នឹងក្រៅពីការដាក់តាំងបង្ហាញនៅផលិតផលតាមស្តង់នីមួយៗរដ្ឋបាលខេត្តព្រះសីហនុក៏បានរៀបចំឲ្យមានការធ្វើបទបង្ហាញអំពីរបៀបធ្វើតេស្តរោគជាតិគីមីនៅក្នុងអាហារបន្លែផ្លែឈើនិងបទបង្ហាញអំពីអាហារសុខភាពដោយមន្ទីរនិងស្ថាប័នពាក់ព័ន្ធផងដែរចំពោះគំនិតផ្ដួចផ្ដើមនៃការបង្កើតឲ្យមានពិព័រណ៍ពាណិជ្ជកម្មសវត្ថិភាពម្ហូបអាហារនេះឡើងជាសារមួយសម្រាប់តសាធារណជនទាំងអស់ក៏ដូចជាអាជីវករទាំងអស់ឲ្យកាន់តែយកចិត្តទុកដាក់ថែមទៀតអំពីសុវត្ថិភាពម្ហូបអាហារហើយសម្រាប់អាជីវករក៏គាត់នឹងមានដកនៅក្នុងផ្នែកកំណត់របស់គាត់ថាតើគាត់គួរតែរៀបចំអនាម័យនៃម្ហូបអាហាររបស់គាត់យ៉ាងដូចម្ដេចកាលណាគាត់រៀបចំអនាម័យនិងមានសុវត្ថិភាពហើយគាត់នឹងទទួលបានទំនុកចិត្តពីអតិថិជនទំនុកចិត្តពីសាធារណជនទៅហូបនៅកន្លែងចតយើងសង្កេតឃើញវត្តមានបងប្អូនប្រជាពលរដ្ឋអាជីវករបុគ្គលិកសន្តិការីល្បីល្បីភ្ញៀវទេសចរជាតិនិងអន្តរជាតិបានស្ដែងចេញនៅទឹកមុខសប្បាយរីករាយគ្រប់គ្រប់គ្នាក្នុងការចូលរួមព្រឹត្តិការណ៍មួយនេះកម្មវិធីនេះមានភាពអ៊ូអរច្រើនមនុស្សចូលរួមច្រើនអញ្ចឹងបងហើយណាមួយនៅនេះមានឯកឧត្តមអភិបាលខេត្តជនមែនគាត់ចូលរួមអស់ពីចិត្តពីថ្លើមរបស់គាត់កម្មវិធីនេះវាជួយលើកកម្ពស់ផលិតផលក្នុងស្រុកខ្មែរយើងតែអត់មានជាតិគីមីបាទមកមនុស្សមកច្រើនហើយឃើញថាសบายចំពោះការរៀបចំខ្ញុំឃើញថាការរៀបចំល្អមានស្ដាប់ធ្លាប់មានអ្នកដែលគាត់ចុះមកត្រួតពិនិត្យបានត្រឹមត្រូវហើយលក់ដាច់បាទព្រោះមានមនុស្សច្រើនទាំងភ្ញៀវជាតិនិងភ្ញៀវបរទេសតាមនាមខ្ញុំជាបុគ្គលិកសំខាន់ដើម្បីចូលរួមនៅក្នុងកម្មវិធីនេះខ្ញុំមានអារម្មណ៍ថាវាជាការល្អប្រសើរណាស់ដែលខាងសាលាខេត្តរៀបចំកម្មវិធីនេះឡើងហើយខ្ញុំមានចិត្តសប្បាយរីករាយខ្លាំងណាស់ដើម្បីជាបញ្ជាឲ្យផុតពីបញ្ហាសុខពពណ៍នឹងសុខភាពអ្នកដែលទទួលទានក្រោយព្រឹត្តិការណ៍ពិព័រណ៍នេះបានបញ្ចប់រដ្ឋបាលខេត្តនឹងរៀបចំឲ្យមានការប្រឡងប្រជែងដើម្បីស្វែងរកភោជនីយដ្ឋានឬអាហារដ្ឋានណាដែលឆ្នើមដោយវាតម្លៃទៅលើគ្រឿងផ្សំដែលមានសុវត្ថិភាពអនាម័យនិងសេវាកម្មជាដើម។